បាទជំរាបសួរបងប្អូនអឺហ្នឹងហើយថ្ងៃនេះមានជនជាតិបរទេសទីកង់ប្រហែលគ្នាបាទមកសួរសួរទៅមកពីប្រវត្តិបាទហើយលក្ខណៈទេសចរបាទទេសចរហើយទិសដៅមកពីប្រវត្តិហើយទៅសៀមរាបវិញបាទហ្នឹងហ្នឹងតាមផ្លូវនេះយើងផ្សារច្រេះយើងបាទកំពង់ត្រាចបាទឃើញប្រហែលប្រហែលក៏សួរទៅបាទសួរមកពីប្រវត្តិបាទពួកគាត់ទេសចរក្រុមហ៊ុនទេសចរបាទប្រុយប្រុយប្រុយបាទនេះគាត់ច្រើនបាទហើយវាតង20នាក់អីបាទ ហ្នឹងណាម៉ែយើងជើហ្នឹងហើយគេជីវិតគេគេចង់សាកហើយគេចូលចិត្តហាត់ប្រាណចូលចិត្តជិះកង់អីណាបើយើងអីខ្ជិលណាបាទខ្ញុំម្ដងបាទជាច្រើន បាទហៅហៅ Plane 3 hours and then a military helicopter. So I waited quite អូខេវីដេអូមានប៉ុណ្ណឹងបងប្អូនបាទបង្ហាញបងប្អូនមើលលេងបាទ។